Ok,សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្មែរ Cisco Learning អូខេហើយសម្រាប់វីដេអូថ្ងៃនេះគឺយើងតពីវីដេអូថ្ងៃមុនផងដែរអូខេហើយវីដេអូថ្ងៃមុនយើងបានបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹង OU ការបង្កើត group policy ហើយធ្វើការ link group policy ហ្នឹងទៅកាន់ OU នីមួយៗអូខេហើយសម្រាប់វីដេអូថ្ងៃនេះគឺយើងនិយាយតាក់ទងជាមួយនឹង group policy ដែរប៉ុន្តែយើងនិយាយតាក់ទងជាមួយនឹងរបៀបនៃការបង្កើត group policy ហើយធ្វើការ exclude user ពី group policy ដែលយើង apply នឹងអូខេ I mean មានន័យថានៅពេលដែលអ្នកនរគ្នាចង់ exclude user ណាមួយចេញពី group policy ដែលយើង apply អូខេទីទៀតអ្នកនរគ្នានឹងបានដឹងហើយនឹងបានឃើញអ្វីដែលខ្ញុំបានបង្ហាញអ្នកនរគ្នាអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមអនុវត្តទាំងអស់គ្នាអូខេហើយសម្រាប់ lab ថ្ងៃនេះគឺយើងធ្វើការអនុវត្តនៅលើ VMware Workstation 15 Pro អូខេអញ្ចឹងអ្វីដែលយើង testing សម្រាប់ថ្ងៃនេះគឺយើងយកកុំព្យូទ័រមួយដែលធ្វើជា AD ហើយកុំព្យូទ័រ2គឺសម្រាប់ client របស់យើងអូខេសម្រាប់ testing អូខេឥឡូវខ្ញុំចូលមកកាន់ server ដែលដើរធ្វើជា AD នេះអូខេអញ្ចឹងនៅក្នុង AD ហ្នឹងវាមាន DNS វាមាន AD ហើយវាមាន group policy នៅក្នុងហ្នឹងអូខេអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាណាអូខេអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំសូមបញ្យល់អ្នកនរគ្នាតាក់ទងជាមួយនឹង OU របស់ខ្ញុំសិនអូខេអញ្ចឹងនៅក្នុងនេះខ្ញុំបានបង្កើត OU តាក់ទងជាមួយនឹង all department អូខេនេះគឺជា OU ដែលនៅលើគេហើយបន្តមកទៀតយើងមាន sub OU តាក់ទងជាមួយនឹង computer server computer user អូខេអញ្ចឹងខ្ញុំបានតាក់ទងជាមួយនឹង computer គឺចូលមកកាន់ sub OU របស់ computer user ហើយសម្រាប់ computer ច្រឡំសម្រាប់ computer របស់ server ហើយសម្រាប់ computer របស់ user ខ្ញុំយក computer របស់ user មកកាន់ OU មួយនឹងអូខេអានេះមាន including មាន HR ហើយមាន IT អូខេហើយសម្រាប់ HR យើងមាន user ចំនួន2គឺ H1 H2 ហើយវាពីរហ្នឹងវា under របស់ group HR ហើយសម្រាប់ IT យើងមាន IT1 IT2 ហើយពីរហ្នឹង under របស់ group IT ណាអូខេអញ្ចឹងខ្ញុំ explain អ្នកនរគ្នាឲ្យយល់តាក់ទងជាមួយនឹង structure OU ដែលខ្ញុំបានបង្កើតនៅក្នុង lab នេះសិនណាអូខេឥឡូវយើងចាប់ផ្ដើមទៅធ្វើទាំងអស់គ្នាតាក់ទងជាមួយនឹង group policy អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះដូចដែលខ្ញុំបាន mention តាក់ទងជាមួយនឹង topic រួចរាល់ហើយគឺយើងនិយាយតាក់ទងជាមួយនឹងការបង្កើត group policy object មួយហើយធ្វើការ apply វាទៅកាន់ department បន្តមកទៀតយើងអាច exclude user ណាមួយដែលនៅក្នុង department ហ្នឹងកុំឲ្យ run domain កុំឲ្យ run group policy ដែលយើងបាន apply អូខេអញ្ចឹង lab នេះគឺខ្ញុំ testing តាក់ទងជាមួយនឹង map network drive ដដែលគឺដំបូងខ្ញុំនឹង map ឲ្យវាស្គាល់សម្រាប់ user ទាំងអស់សិនបន្តមកទៀតយើងនឹង testing exclude user ណាកុំឲ្យវាស្គាល់អូខេឥឡូវជាដំណាក់កាលដំបូងគឺយើងនឹងចាប់ផ្ដើមធ្វើការបង្កើត OU មួយនៅក្រោម all department អូខេអញ្ចឹងនៅក្រោម all department វានឹង cover ទាំងអស់ណាអូខេកាលណាយើងបង្កើតនៅលើ all department នេះបានថា OU ទាំងអស់ដែលនៅក្រោម all department នេះគឺវានឹង apply policy ទាំងអស់ណាអូខេអញ្ចឹងអ្នកនរគ្នាត្រូវយល់ហើយមួយទៀតបើសិនជាយើងបង្កើតនៅលើនៅក្រោម testing.local នេះបានថាវានឹង cover ទាំងអស់ទាំង all department computer server computer user អញ្ចឹង OU ទាំងអស់ដែលនៅក្រោម testing.local នេះគឺនឹង apply បើសិនយើងធ្វើវានៅលើនៅក្រោមនេះណាកន្លែងនេះណាអូខេអញ្ចឹងឥឡូវសម្រាប់ថ្ងៃនេះគឺយើងធ្វើនៅក្រោមតែ all department បានហើយអញ្ចឹងខ្ញុំមិនធ្វើការធ្វើវាបង្កើតវានៅលើ root ទេអូខេឥឡូវខ្ញុំធ្វើនៅលើ all department ខ្ញុំ click លើវាអូខេអញ្ចឹងខ្ញុំ create policy មួយឥឡូវខ្ញុំដាក់ថា map work drive ណាហើយខ្ញុំ set តនេះទៅអូខេឥឡូវខ្ញុំបានបង្កើត policy ថ្មីមួយដែលមានឈ្មោះថា map network drive អូខេបន្តមកទៀតខ្ញុំចាប់ផ្ដើម
cái này này là nhầm đòn như trên sân ok lấy nhầm cho một computer user nhóm admin ấy thì nói này ok chẳng admin map để vừa tại trên server thế ok admin thế chẳng nhóm mình computer nhóm đồn p user 1 là user 2 này ok chẳng mình là try c đấy try c ok lấy dương chọc đào đó cái này nhưng mà mình cắt group policy mỗi đại đặt một thằng map network try ok lấy nhóm cho một căn try vào server try c nhóm right click là view nhóm vào cái property hay nhóm sharing hay nhóm copy share này ok chương trình mạng can là 4 này tao nên thời bậc cao folder mỗi share vì nó share cứ là như cứ property sharing hay nhóm cho lại bị add one hay nhóm thích share folder này hay cái này cứ dùng add permission này chẳng u thọ tại này đó khi chọn ai này là khởi lại cái này cứ dùng đặt everyone đó của những advocate là security permission là folder này dùng còn là testing để tôn cho mỗi năng policy ok dùng copy mà đầu tiên dùng right click đến dùng cho edit ok chẳng để tôn cho mỗi năng ca bằng card group policy object xem về tổ muốn nhung của bạn và hai nhà đó khi để tôn cho mỗi năng object nhân lại cứ để tôn cho mỗi map này vâng tại những cái này ok chẳng dùng cho mà cùng user cùng configuration hay cho mà cái lại free friend hay cho mà map drive nhưng right click dùng cho new hay map drive cái này dùng cho create này hay dùng path location là dùng copy share mình máu cái này dùng đặt drive là mỗi là dùng trong mã nó thử auto đặt drive ấm ok là những đặt show this drive show all drive ok dùng clock tao tiết này đó nên thời trăm ta là bây giờ apply group policy mỗi dùng thời thái vài command gp update đấy đâm bay for policy nó ở phía execute hay run để cắn mà sân client mọi giờ ok chẳng lỡ to bây giờ execute hay nhưng cho mà cắn sân client mọi giờ chừng for đại máu ok chẳng np để lợi máu đó np để tôn cho mùi nâng real practice mà thành là ở khi mà chấm thưa lọc cho một sân computer bọc lại mình mua hay gp update vì chỉ thông đá vì nó for trên bị server mình thấy vì thầy kp về liên tịch này là mới ở vì for policy nó được căn computer mùi này cho nên đó này chẳng hỏi vì lướt này đó này ai cho thằng menu là computer mùi bạn này ok chẳng lại ní policy đại dương bạn bậc cao là server ad ní để tôn cho mùi map để bậc đại ní cứ vì mình là computer thông quy năng hết này ok ok là auto ta nhầm cho mà căn là lại computer xem user bỏ IT one nhưng bậc cao folder mỗi ok mình đặt testing ok chúng đã hộp hiệp mỗi ok chẳng là nhầm cho mà căn computer bỏ user thu đấy nhưng mà mới vì miền đại này cái nhé ok nhầm cho mà mở là server của miền đại server cái nhé ok ok bây giờ mình tiếp dương đừng chọc đàm thưa ca execute user nào mỗi đại dương ở trong hỏi vì run cho mỗi nâng group policy bao dương lấy xem bị tốt cái này nhung nâng thưa ca exclude user lịch user thu nữa thông đã lấy những ban map vía xem user one hay những user thu như này xem computer á ok chẳng nhung chọc đàm exclude này ok exclude nơi computer user thu đi
ok chẳng này đó nên lại khơi data set này hay ok làយើងចាប់ដើមអ្នកគ្នា exclude ok ខ្ញុំចូលមកកាន់ group policy ដែរok កន្លែងនេះខ្ញុំ click នៅលើ group policy នេះណាដែលមានឈ្មោះថា map network drive នេះអូខេបន្តមកទៀតខ្ញុំ click ទៅលើពាក្យថា delegation អូខេបន្តទៀតខ្ញុំ click លើពាក្យថា advanced អូខេយើងធ្វើការ add អញ្ចឹងអ្នកនរគ្នាចង់ exclude អីគេអញ្ចឹងសម្រាប់ computer ដែលមានឈ្មោះថា Windows user tool នេះខ្ញុំ run នេះខ្ញុំ run account H1 ណាមិនថា HR ខ្ញុំដើរតួធ្វើជា HR ខ្ញុំប្រើ user របស់ HR ដើម្បី log ចូលណាអូខេអញ្ចឹងយើង exclude H1 មកអូខេ H1 អូខេឥឡូវខ្ញុំចេះខ្ញុំសាញ់អាវមួយសិនកុំឲ្យអ្នកនរគ្នាយកច្រឡំអូខេអញ្ចឹងនេះខ្ញុំប្រើ user ដែលខ្ញុំបង្កើតនៅលើ AD ណាសម្រាប់ធ្វើការ login អូខេ user វាដែលមានឈ្មោះថា H1 អូខេអញ្ចឹងនៅពេលដែលខ្ញុំ log ចូលទៅវានឹងឃើញត្រាយដោយសារតែខ្ញុំអត់ទាន់ exclude វាចេញណាអូខេឥឡូវយើងចាប់ផ្ដើមធ្វើ exclude ទាំងអស់គ្នាអញ្ចឹងខ្ញុំ exclude H1 ចេញណាខ្ញុំចូលកន្លែង AD អូខេឥឡូវខ្ញុំបិទវាម្ដងទៀតអូខេខ្ញុំ click ទៅលើ map network drive ខ្ញុំចូលពាក្យថា delegation click advanced click add ខ្ញុំចុចថា H1 ណាខ្ញុំដក H1 ចេញណានេះ H1 អូខេបន្តមកទៀតខ្ញុំយកពាក្យថា apply group policy កន្លែងនេះយក role ordinary អូខេតែប៉ុណ្្នឹងមកបន្តមកទៀតខ្ញុំវាយ comment ពាក្យថា gp update/for អូខេចា៎នេះខ្ញុំ gp update/for ដែរណាសម្រាប់ account របស់ ITអូខេឥឡូវខ្ញុំធ្វើការ sign out វាមួយចង់ប្រាប់ថាអ្នកនរគ្នាថា account ដែលខ្ញុំ log in សម្រាប់ Windows 10 user 1 នេះខ្ញុំប្រើ account របស់ IT ណា IT1 ចឹង user ដែលខ្ញុំ exclude គឺខ្ញុំ exclude សម្រាប់តែ HR1 នេះទេណា H1 នេះទេចឹង map network drive គួរតែមកសម្រាប់ IT1 អូខេឃើញមកប៉ុន្តែសម្រាប់ HR1 នេះគួរតែអត់មកទេណាអូខេចឹងអ្នកនរគ្នាឃើញមកណាចឹងខ្ញុំសាច់ឲ្យមួយអូខេបន្តទៀតខ្ញុំ log ម្ដងទៀតអូខេចឹងវាបានដែរគ្នាចឹងមិនថាយើងបាន exclude នៅលើ group policy របស់យើងតាក់ទងជាមួយនឹង user H1 ណាអូខេនេះ H1 នេះណាចឹងនៅពេលដែលគាត់ log ចូលមកគឺអត់មានឃើញ map network drive ដែលយើងបានធ្វើនៅលើ AD ទេណាអូខេចឹងយើង cover នេះគឺ cover នៅលើ OU ទាំងអស់ប៉ុន្តែយើង exclude សម្រាប់ user មួយដែលមានឈ្មោះថា H1 នេះ account របស់គាត់ណាអូខេចឹងបើសិនអ្នកគ្នាចង់ exclude សម្រាប់IT មួយទៀតអូខេចឹងអានេះ account សម្រាប់ IT1 ណាឥឡូវជាមួយខ្ញុំចូលទៅ exclude IT1 មួយទៀតអូខេជាង IT1 យើងអត់ exclude ទេចឹងវាប្រើបានចឹងឥឡូវខ្ញុំចូលទៅ exclude IT1 មួយទៀតមើលណាខ្ញុំ add មួយទៀត IT1 អូខេខ្ញុំ click ទៅលើ apply group policy នៅលើ deny នេះអូខេអញ្ចឹងចាក់ស្ដែងគឺយើង exclude ពីរនេះណាអូខេអញ្ចឹង computer ពីរនេះគួរតែអត់ឃើញទេណាអញ្ចឹងនៅលើ H1 នេះវាអត់ឃើញមួយអញ្ចឹងនៅសល់IT1 មួយទៀតដែលមាន computer ឈ្មោះថា user1 នេះអូខេឥឡូវខ្ញុំចាប់ដើម GP update មួយហើយបន្តមកទៀតខ្ញុំ assign ឲ្យវាចឹងអ្នកនរគ្នានឹងឃើញក្នុងបាតនេះអូខេចឹងឥឡូវខ្ញុំធ្វើការ assign ឲ្យមួយ
one ណាចឹងមកយើង exclude ទាំងពីរអញ្ចឹងវាគួរតែអត់ឃើញទាំងពីរហ្នឹងអូខេចឹងអ្នកនរគ្នាអត់ឃើញទេណាចឹង share ដែលយើង map ចេញពី group policy របស់យើងគឺអត់មានទេណាអូខេឃើញទេអត់មានទាំងពីរឥឡូវខ្ញុំចង់ឲ្យនៅលើ HR1 នេះគឺឃើញវិញណាអូខេឥឡូវខ្ញុំចូលទៅ AD ទីខ្ញុំដក HR1 នេះចេញមកខ្ញុំ remove វាអូខេអញ្ចឹងខ្ញុំ group policy GP update អូខេអញ្ចឹងនៅលើ HR1 នេះខ្ញុំ GP update មកគាត់ GP update ព្រាមអ្នកនរគ្នានឹងឃើញ data share ផុសចេញមកណាអូខេអញ្ចឹងនេះគឺជារបៀបដែលអ្នកនរគ្នាត្រូវដឹងតកតងជាមួយនឹងរបៀបនៃការបង្កើត group policy ហើយយើងអាចធ្វើការ exclude user ណាមួយនៅក្នុង group policy នឹងបានណាអូខេអញ្ចឹងអ្នកនរគ្នាគ្រាន់តែ click នៅលើ group policy ដែលអ្នកនរគ្នាបានបង្កើតហ្នឹងហើយចូល delegation ហើយយើង add មកយើងចង់ add user ណាដែលអត់ឲ្យវា apply ជាមួយ group policy ហ្នឹងណាអូខេអញ្ចឹង complete យកពាក្យថា deny ឡើងនេះហើយ add user ហ្នឹងមកអូខេអញ្ចឹងវានឹង exclude user ហ្នឹងហើយអូខេឥឡូវខ្ញុំដកនេះចេញមួយទៀតមកអូខេអញ្ចឹងនៅលើ IP1 ហ្នឹងគឺច្បាស់ជាវាឃើញវិញហើយមកហ្នឹងវាអត់មានទេណាដោយសារយើង exclude ឥឡូវខ្ញុំដកវាចេញអស់ហើយអញ្ចឹងវាគួរតែមកវិញហើយ group policy ហ្នឹងអូខេអញ្ចឹងឃើញណាអូខេអញ្ចឹងអ្វីដែលយើង testing គឺឃើញចាក់ស្ដែងតែម្ដងអញ្ចឹងសម្រាប់ការងាររបស់អ្នកនរគ្នាអាចធ្វើវាបានណាអូខេអញ្ចឹងអ្នកនរគ្នាចង់ឲ្យ group policy នឹង apply សម្រាប់ user មួយណាឬមួយ exclude ឬមួយក៏សម្រាប់ specific ទៅលើ OU អញ្ចឹងអ្នកនរគ្នាអាចហៅវាមកប្រើបានណាបើសិនអ្នកនរគ្នាចង់ specific នៅលើ OU អ្នកនរគ្នាគ្រាន់តែបង្កើតវានៅលើ OU ណាមួយមកឧទាហរណ៍លើ OU នេះ OU នេះអញ្ចឹងទៅអញ្ចឹងអ្នកនរគ្នាគ្រាន់តែបង្កើតវាអញ្ចឹងមកអញ្ចឹងវានឹង policy ហ្នឹងគឺ apply សម្រាប់ OU ហ្នឹងហើយបើសិនជា OU ហ្នឹងមាន account ច្រើនវានឹង apply សម្រាប់ account ទាំងអស់ហ្នឹងហើយណា account វាមាន10វានឹង apply សម្រាប់10 account ហ្នឹងប៉ុន្តែយើងអាច include បានបើសិនករណីអ្នកនរគ្នាចង់ include អញ្ចឹងអ្នកនរគ្នាគ្រាន់តែចូលលើអ្វីដែលខ្ញុំចង់ប្រាប់ហ្នឹងទៅហើយយកពាក្យថា delegation ហើយយើង add ហ្នឹងទៅណាអូខេអាស្រ័យទៅលើ group policy អ្នកនរគ្នាបង្កើតហ្នឹងណាអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំចង់និយាយតែប៉ុណ្្នឹងទេតកតងជាមួយនឹងរបៀបនៃការបង្កើត group policy ហើយធ្វើការ include user ចេញពី group policy ហ្នឹងកុំឲ្យវា affect ជាមួយ group policy ហ្នឹងណាអូខេអញ្ចឹងគឺនិយាយរួមមកគឺតកតងជាមួយនឹង include user ចេញពី group policy អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងអូខេអញ្ចឹង complete ជួយ like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងដើម្បីអ្នកនរគ្នាទទួលបាននៅវីដេអូថ្មីៗអូខេអញ្ចឹង complete ចុច subscribe ហើយចុច រូបកណ្ដឹងផងដើម្បី alert នៅពេលដែលខ្ញុំផុសវីដេអូថ្មីៗវាអ្នកនរគ្នានឹងទទួលបាន notification អូខេអញ្ចឹងសូមអរគុណច្រើន